សួស្តីបងប្អូនអរគ្នាបាទជាពិសេស fan fan បាទរឿងម្ចាស់ស្នេហ៍ប្រែបេះដូងបាទហើយបងប្អូនប្រកាសជាបានមើលភាគ11មែនអត់បងប្អូនបាទគឺម៉ាលីធ្វើឲ្យបាទអាជីមួម៉ៅខ្លាំងមែនទែនបងប្អូនអរគ្នាបាទតាមពិតទៅគាត់ចង់ចាក់ចេញដែរបងប្អូនអរគ្នាប៉ុន្តែគាត់បានស្ដាប់ឮរឿងអាជីហើយនិងអាឆាយបាទខុំខិតគ្នាធ្វើបាបលោកវិតបាទចឹងហើយគាត់ក៏សម្រេចចិត្តថាមិនទៅជាមួយនឹងលោកចែនវិញទេបងប្អូនអរគ្នាគឺគាត់នៅជាមួយនឹងលោកវិតដដែលបងប្អូនគាត់ចង់ធ្វើបាបអាជីអញ្ចឹងណាបងប្អូនអរគ្នាបាទហើយណាមួយគាត់ថាបើសិនជាគាត់ស្លូតគេនឹងជន់គាត់នឹងធ្វើជាមនុស្សដែលកាចដែលកុំឲ្យគេជន់ទៀតអញ្ចឹងណាបងប្អូនអរគ្នាបាទអញ្ចឹងហើយបាទអាជីធ្វើឲ្យអះម៉ាលីធ្វើឲ្យអាជីខឹងខ្លាំងមែនទែនបងប្អូននៅភាគ11នេះអញ្ចឹងណាបងប្អូនអរគ្នាហើយអឺរឿងលោកវិតហើយនឹងម៉ាលីនៅជាមួយគ្នាហ្នឹងគឺដឹងទៅដល់អាជីហើយឥឡូវនឹងអាជីកំពុងតែរកវិធីសាស្ត្រដេញម៉ាលីចេញពីផ្ទះនឹងម្ដងទៀតហើយបងប្អូនអរគ្នាបាទគឺមិនដឹងថាវិធីសាស្ត្រអ្វីនោះទៀតទេយើងអត់ទាន់ដឹងទេហើយលោកវិតក៏មិនហ៊ានដេញម៉ាលីចេញដែរបងប្អូនដោយសារតែម៉ាលីបានគម្រាមរួចហើយថាបើសិនជាដេញគេចេញគេនឹងប្តឹងពីបទរំលោភបំពានទៅលើរូបរាងកាយរបស់គេអញ្ចឹងទៅបងប្អូនបាទបន្ទាប់មកគឺលោកវិតអត់ហ៊ានដេញម៉ាលីចេញទេហើយអាជីក៏មិនដឹងធ្វើម៉េចមានតែរកអាឆាយទៀតបងប្អូនអរគ្នាបាទហើយនិយាយញាប់និយាយញក់នោះបាទគឺឥឡូវអាជីម៉ាលីលែងខ្លាចហើយបងប្អូនអរគ្នាបាទនិយាយញាក់គាត់កំពុងតែប្លែកដែរហេតុអ្វីបានជាអាជីលែងខ្លាចគាត់អញ្ចឹងណាបងប្អូនដោយសារតែមុនមុនអីគឺអាជីខ្លាចគាត់ខ្លាំងមែនតើបងប្អូនប៉ុន្តែឥឡូវគឺអាជីលែងខ្លាចម៉ាលីលែងខ្លាចហើយបងប្អូនបាទអធិស្ឋាននិយាយខុសបងប្អូនហើយបាទអញ្ចឹងហើយគឺឥឡូវនឹងម៉ាលីលែងខ្លាចអាជីហើយបាទឥឡូវឋានៈនឹងគេចង់ធ្វើជាប្រពន្ធដើមរបស់លោកវិតឲ្យអាជីធ្វើប្រពន្ធចុងអញ្ចឹងណាបងប្អូនហើយឥឡូវហ្នឹងបាទអាជីវាកំពុងតែមានគម្រោងការជាមួយអាឆាយទៀតហើយបងប្អូនបាទវាបាននាំលោកវិតទៅផ្ទះអាជីអញ្ចឹងណាអាជីបាននាំលោកវិតទៅហើយឲ្យអាឆាយជាមួយនឹងសន្តិសុខយាមម៉ូតូហ្នឹងអឺមកធ្វើអីម៉ាលីទៀតហើយយើងអត់ទាន់ដឹងទេឥឡូវហ្នឹងកំពុងតែឲ្យយាយញ៉ក់ហ្នឹងឆឹងឆុងកាហ្វេឲ្យម៉ាលីហ៎បងប្អូនហើយម៉ាលីក៏ទាន់បានហូបដែរបាទម៉ាលីកំពុងតែប្លែកដោយសារតែយាយញ៉ក់អត់ដែលអញ្ចឹងទេឥឡូវហ្នឹងគឺគាត់មកធ្វើទង្វើល្អដែរអញ្ចឹងគឺគាត់ប្លែកក៏អត់ទាន់បានហូបទេហើយរឿងយើងក៏បានចប់មកត្រឹមហ្នឹងទៅហើយបងប្អូនអាចទាយបានថាកាហ្វេហ្នឹងម៉ាលីហូបឬក៏អត់បើតាមខ្ញុំគិតខ្ញុំគិតថាម៉ាលីប្រហែលជាអត់ហូបទេបងប្អូនអរគ្នាដោយសារតែគាត់ប្លែកពេកអញ្ចឹងណារាល់តដងធ្លាប់តែគេថាឲ្យស្ដីឲ្យឥឡូវគាត់ឆុងកាហ្វេឲ្យទៀតគឺប្លែកប្រហែលជាគាត់អត់ហូបទេបងប្អូនអរគ្នាបាទអញ្ចឹងហើយយើងចាំទស្សនាភាគ12ទាំងអស់គ្នាថាតើម៉ាលីហូបកាហ្វេនឹងឬក៏មិនហូបអញ្ចឹងយើងមានតែចាំតាមដានភាគ12ទេបងប្អូនអរគ្នាបាទអញ្ចឹងបងប្អូនអរគ្នាបាទកុំភ្លេចជួយ Subscribe នៅ Channel ច្បាប់ម្នាក់មួយផងបាទដើម្បីទទួលបានវីដេអូថ្មីថ្មីហើយនឹងសម្រាយឲ្យបងប្អូនស្ដាប់ទាំងអស់គ្នាហើយនឹងប្រាប់ពីរឿងផងថ្ងៃណាថ្ងៃណាដើម្បីឲ្យបងប្អូនអរគ្នាចាំមើលទាំងអស់គ្នាអញ្ចឹងវីដេអូយើងមានតែប៉ុណ្្នឹងទេបងប្អូនអរគ្នាបាទបាយបាយ។